bà chung cân na som nasika kat phai bangkum petera thatiskara ko prang kaptan ukram tai namon kwang nai knong prechea rajakam che kdai nau ae krau prateh kdai ani khom kat na khom bat me kateh ba taban samri angko phnai phisa khmae phisa thai mien kitajoh som pet nimon nang anchoeng primit chun chiet da mien pnop pu chiam pi mahanako ban mok dang skol nau slak snam pravatasah muoy da pachban ku sthat nau wat kdai ron riang sai ba da mien ti kanlaeng sthat nau phum kdai ron khom kdai ron srok puok kha samriep pateh kam ban petara thara chiti skara ku prang hai nang ពុទ្ធសាសនិកជនបងប្អូនជំនឿចិត្តទីនឹករលឹកចង់ដឹងថាវត្តដេរុននេះមានស្លាកស្នាមព្រះពុទ្ធសាសនាយ៉ាងណាសេសសល់ໄວ້ខ្លះបាទក៏សូមអញ្ជើញតាមតានទស្សនាជាមួយនឹងខ្ញុំបាទខ្ញុំបាទនឹងនាំបងប្អូននឹងនិមន្តព្រះធិរៈចូលទៅផ្នែកខាងក្នុងដើម្បីទស្សនាមើលថាតើវត្តពុទ្ធសាសនាធិរវិតក្តីរុននេះក្តីរុននឹងស្អីនេះមានអ្វី ដែលជាភស្តុតាងនៃផ្នែកពុទ្ធសាសន៍បុណ្យស្ថានបាទឥឡូវសូមជើញទស្សនានៅស្លាកស្នាមថ្មីនៃពុទ្ធសាសនាដែលចម្លងចេញពីស្ថាបត្យកម្មប្រាសាទហិណ្ឌូមកជាពុទ្ធសាសនាបច្ចុប្បន្នបាទឥឡូវបងប្អូនទស្សនាបាទនេះឃើញមានកន្លែងតម្កល់កុដិមួយដ៏ស្អាតសម្រាប់ធ្វើពិធីមាបូជាបាទនេះបងប្អូន សាសនាទេបាទហើយយើងឃើញទួងបាទសាសនាបងប្អូននេះមើលឃើញវត្តនេះទីជនបត់ចង្កត់បុត្រយកដល់ឆ្ងាយដាច់ស្រយាលប៉ុន្តែយើងឃើញមានការកសាងតុបតែងលម្អបាទដាក់តម្កល់នៅពុទ្ធធម៌កម្មដែលកសាងពីថ្មភក់ហើយនឹងសាលាធម្មសភាសាលាឆទានហើយនឹង ព្រះវិហារនេះសាសនាពុទ្ធបាទឥឡូវបងប្អូនទស្សនាជាមួយខ្ញុំបន្តទៀតបាទបាទពរខើញបាទនេះតាមទេបាទបាទនេះគឺជីវិតក្តីរុនបងប្អូនបាទបងប្អូនទស្សនានៅរូបភាព ជាមួយនឹងខ្ញុំមុននឹងទៅដល់ស្លាកសាមពុទ្ធសាសន៍បាទបច្ចុប្បន្នយើងឃើញមានសំណង់ពិហារផ្នែកពុទ្ធសាសនាបាទបាទបងប្អូននេះបាទនេះគឺជាកសិនទឹកបាទពត់ជុំវិញ ในประเทศในประสาทวัดไอรุนแต่ประสาทจึงผมเคยที่บ้านโดยสารแต่ประสาทเรือบานคอยขาดบัดบองเตยถึงสองหายบ้านโดยกระตับบอกบองจอลรถชนะมาแล้วบางคนเคยรำแต่กระสันตึกปัดจุ่มบินเฮียแต่ปนบ้านแต่หม้อประสาทบัดโดยหม้อใบเกี้ยวหม้อพวกอัดยังผมบ้านเคยเจอเลยสักบ้าน ຈະເຄີຍຕັ້ງແຕ່ສະຫຼະສະຫນາມແຕ່ປະນໍບໍ່ນັ້ນເປວິຫຍາໄພພຸດສະສານະບໍ່ນີ້ບາດບາດສົມອະຄຸນໃນການທໍາສະຫນາມບາດໄດ້ຝ່າຍໂຈໂຕເປວິຫຍາໃນອະຕິດະການມັນຄືມີປະສາດໃນຂອງແນ່ບາດສົມອະຄຸນອະປະຄຸນໃນການທໍາສະຫນາມວ່າຈະເຄີຍສະຫຼະສະຫນາມໃນກະສັນຕຶກປະຈໍາໄວ້ໃຫ້ນັ້ນສາດໃນການອະທົມບາດສົມອະຄຸນ